ស្សនិកជនជាទីមេត្រីតើតើតជាមួយនឹងព័ត៌មានកីឡាអន្តរជាតិមួយម្ដងគឺអ្នកចាត់ការក្រុមជំនួយជាតិអង់គ្លេសបានសម្រេចកោះហៅកីឡាករខ្សែប្រយុទ្ធ Ollie Watkins ម្ដងទៀតចូលក្រុមជំនួយជាតិសម្រាប់ការត្រៀមប្រកួតទល់នឹងក្រុមអូស្ត្រាលីក៏ដូចជាការប្រកួតជម្រុះ Euro 2024ទល់នឹងក្រុមអ៊ីតាលីអ្នកចាត់ការក្រុមបាល់ទាត់ជំនួយជាតិអង់គ្លេសលោក Gareth Southgate បានកោះហៅកីឡាករខ្សែប្រយុទ្ធ Ollie Watkinsរបស់ក្លឹប Aston Villa សារជាថ្មីម្ដងទៀតសម្រាប់ការប្រកួតនៅខែតុលានេះទល់នឹងក្រុមអូស្ត្រាលីនិងអ៊ីតាលីនៅក្រដ្ឋានវេមប្លីនេះបើយោងតាមសារព័ត៌មាន BBC ចេញផ្សាយនៅថ្ងៃទី6ខែតុលាឆ្នាំ2023កីឡាករខ្សែប្រយុទ្ធ Watkins ដែលបានបង្ហាញខ្លួនជាលើកចុងក្រោយសម្រាប់ក្រុមអង់គ្លេសកាលពីខែមីនាឆ្នាំ2022នោះបានបន្តការចាប់ផ្ដើមដ៏គួរឲ្យចាប់អារម្មណ៍របស់លោកនៅក្នុងរដូវកាលនេះជាមួយនឹងការរកបានគ្រាប់បាល់ Hattrick ក្នុងពេលដែលប្រកួតទល់នឹងក្រុម Brighton កាលពីថ្ងៃសៅរ៍ក្លាកវ៉ាត់ខិនមានវ័យ27ឆ្នាំបានលើកឡើងថាលោកមិនបានគិតថាលោកអាចធ្វើបានដើម្បីទទួលបានការកោះហៅម្ដងទៀតសម្រាប់ក្រុមជំនឿជាតិនោះទេសម្រាប់ការចាប់ផ្ដើមនៅក្នុងរដូវកាលនេះរូគេក៏កំពុងរកបាន7គ្រាប់និងជួយបញ្ជូនបាល់បាន3គ្រាប់ក្នុងចំណោម11ប្រកួតសូមជម្រាបថាក្រុមជំនឿជាតិអង់គ្លេសនឹងប្រកួតមិត្តភាពទល់នឹងក្រុមអូស្ត្រាលីនៅថ្ងៃទី13ខែតុលានេះហើយនឹងបន្តប៉ះក្រុមអ៊ីតាលីនៅក្នុងប្រកួតជម្រុះ Euro 2024នៅថ្ងៃទី17ខែតុលាឆ្នាំ2023នេះ